នៅក្នុងថ្ងៃនេះអាត្មានឹងបានសម្ដែងក្នុងបជាដក1ឈ្មោះណាអបណ្ណកៈជាដកណាអបណ្ណកៈជាដកហ្នឹងបើគិតទៅគឺជាបជាដកទី1បំផុតណាមុនគេទាំងអស់ណាអបណ្ណកៈណាព្រះអង្គសម្ដែងមុនគេណាព្រះអង្គសម្ដែងមុនគេណាដូចជាវេសន្តរវណ្ណសាមអីហ្នឹងក្រោយក្រោយទេប៉ុន្តែរឿងដំបូងដែលព្រះអង្គគង់នៅក្រុងសាវត្ថីហ្នឹងគឺព្រះអង្គសម្ដែងនៅក្នុងអបណ្ណកៈជាដកហ្នឹងមុនគេហ្នឹងការដែលព្រះអង្គគង់នៅក្នុងក្រុងសាវត្ថីគង់នៅវត្តចេតបុណ្យនេះគឺព្រះអង្គសម្ដែងទជាដកហ្នឹងមុនគេផងហើយទាំងដែលស្ថិតនៅក្នុងឯកនិបាទទៀតផងប៉ុន្តែចលែងខ្លះព្រះអង្គសម្ដែងមុនអបណ្ណកៈជាដកដូចជាព្រះអង្គសម្ដែងនៅក្នុងនិរតិជាដកហ្នឹងប៉ុន្តែមិនមែនសម្ដែងក្នុងវត្តចេតបុណ្យទេនេះគឺសម្ដែងនៅខាងវេលវណ្ណឯណោះនឹងដំបូងដែរប៉ុន្តែមិនរាប់ចូលនៅក្នុងអឯកនិបាទទេហ្នឹងអញ្ចឹងនៅក្នុងរឿងអបណ្ណកៈជាដកហ្នឹងព្រះអង្គទ្រង់ប្រារព្ធចំពោះសាវករបស់តិរដ្ឋីណាអនិយៈតិរដ្ឋីហ្នឹងហ្នឹងមានប្រមាណជា500នាក់ហ្នឹងក្នុងសម័យថ្ងៃមួយអនាថបណ្ឌិកសិទ្ធិហ្នឹងគាត់បបួលសាវកណាបបួលសាវករបស់អនិយតិរដ្ឋីហ្នឹងប្រមាណជា500នាក់ដែលជាសម្លាញ់របស់ខ្លួនហ្នឹងណាទៅគាល់ព្រះសម្មាសម្ពុទ្ធណាមានការកាន់យកនៅការកម្រងគ្រឿងក្រអូបណាគ្រឿងលៀបមួយលើទៅដោយប្រេងទឹកខ្មុំទឹកអំពៅហើយនឹងសម្ពុទ្ធអីជាដើមចឹងទៅណាហើយក៏អនាថបណ្ឌិកសិទ្ធិហ្នឹងក៏នាំចូលទៅវត្តចេតបុណ្យណាដើម្បីនឹងទៅគាល់ព្រះសម្មាសម្ពុទ្ធបូជាព្រះអង្គដោយការកម្រងគ្រឿងក្រអូបមានភេសជ្ជៈហ្នឹងសម្រាប់ភិក្ខុសង្ឃផងណាហើយក៏បានបូជាហើយក៏អង្គុយក្នុងទីសំគួរក្នុងចំណែកម្ខាងចឹងទៅណាហើយក៏ពួកសាវករបស់តិរដ្ឋីហ្នឹងក៏បានទៅថ្វាយបង្គំព្រះសម្មាសម្ពុទ្ធហើយក៏មានសេចក្តីជ្រះថ្លាសម្លឹងមើលនៅព្រះភ័ក្ត្ររបស់ព្រះអង្គណាគឺមានភាពស្រស់ថ្លាដូចជាប្រច័នពេញវងអញ្ចឹងប្រច័នក្នុងថ្ងៃ15កើតស្រស់ថ្លាណាហើយប្រកាយរបស់ព្រះអង្គនឹងរៀងដូចមហាព្រំណាព្រំនឹងមានកាយនឹងស្អាតល្អយ៉ាងណាវរកាយរបស់ព្រះអង្គនឹងសម្លឹងមើលទៅដូចជាកាយរបស់ព្រំដែលព្រះអង្គប្រដាប់ទៅដោយលក្ខណៈ
និងអនុជញ្ញនៈល្អលក្ខណៈទាំង32ប្រការអនុជញ្ញនៈផងមួយលើទៅដោយរស្មីរស្មីនឹងផ្សាយចេញអំពីបវរកាយរបស់ព្រះអង្គណាមកព្យាបទៀតណាហើយក៏ឃើញនៅពន្លឺឆោពន់រាំងសីនឹងឆ្វែឆ្វាត់ជាវងជាវងជាគូជាគូណាផ្សាយចេញអំពីប្រកាយរបស់ព្រះអង្គអញ្ចឹងទៅពួកតិរដ្ឋីនឹងក៏មាននៅសិដេជ្រះថ្លាណាហើយក្នុងការនោះព្រះបរមសាស្តាព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ទ្រង់ត្រាស់នៅធម្មកថាដ៏ពិរោះវិចិត្រទៅដោយនៃផ្សេងផ្សេងដែលមានព្រះសូរសៀងដូចជាសម្លេងរបស់ព្រំណាសម្លេងរបស់ព្រំមានភាពមូលល្អណាក្រអាងក្រអៅណាសម្លេងពិរោះចឹងទៅពួកសាវកតិរដ្ឋីនឹងមានសេចក្តីជ្រះថ្លាណាមានសេចក្តីជ្រះថ្លាចំពោះការសម្ដែងធម៌របស់ព្រះអង្គណាលេងក្រហមព្រះអង្គសម្ដែងទៅដូចជាផ្គរក្រហមណាហើយមាននៅសភាពអស្ចារ្យដល់ក្រៃលែងណាដូចជារាជសីដែលឈរនៅលើថ្មហើយស្រែកនៅសម្រែកដ៏ក្រាំងក្រអៅដ៏មានអានុភាពយ៉ាងណាសម្លេងដែលព្រះអង្គសម្ដែងធម៌ទៅហើយនោះក៏មានសភាពអស្ចារ្យក៏យ៉ាងនោះដែរឬក៏ថាដូចជាសម្លេងអាកាសគង្គាអាកាសគង្គាហ្នឹងន័យថាទឹកលើអាកាសទឹកដែលបាញ់ពីក្រោមទៅលើអញ្ចឹងទៅហើយធ្លាក់មកគឺមានសភាពអស្ចារ្យរហូតដល់ទៅសាវកតិរដ្ឋីទនុស្ដាប់ធម៌របស់ព្រះអង្គហើយនឹងក៏មានចិត្តជ្រះថ្លាថ្វាយបង្គំព្រះសម្មាសម្ពុទ្ធរហូតដល់ទៅលះបង់នៅសរណៈតិរដ្ឋីនឹងមកទទួលនៅព្រះត្រៃសរណគមទទួលនៅសរណៈមានពុទ្ធពធនិងប្រសង្ឃនឹងមកជ្រះថ្លាសូមដល់នៅពុទ្ធពធប្រសង្ឃនឹងជាទីពឹងទីរលឹកណាជាសរណៈហើយចាប់តាំងពីពេលនោះមកពួកតិរដ្ឋីនឹងក៏មានប្រកដីបានមកគាល់ព្រះសម្មាសម្ពុទ្ធប្រមួនលើទៅដល់ផ្កាកម្រងគ្រឿងក្រអូបចូលទៅកាន់ព្រះវិហារស្ដាប់ពធធ្វើទានទសាសិលរសាឧបោសថសិលជាមួយនឹងអនាថបណ្ឌកសិទ្ធិនឹងតមករហូតមកអញ្ចឹងទៅសម័យថ្ងៃក្រោយមកថ្ងៃក្រោយមកហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់យាងចេញអំពីនគរសាវត្ថីទៅកាន់រាជគ្រឹះចេញពីសាវត្ថីមកទៅរាជគ្រឹះព្រោះព្រះអង្គមិនអាចគង់នៅតែមួយកន្លែងទេពេលដែលព្រះអង្គចេញអំពីសាវត្ថីទៅបាសកដែលថាចូលបរតនត្រៃ500នាក់នឹងឈប់កាន់ពុទ្ធសាសនា
ទៅលះបង់ពុទ្ធសាសនាលះបង់បរតនត្រៃចោលទៅកាន់ខាងតិរថៃវិញខាងពួកនិក្រុនទៅវិញចូលជាសាវករបស់ពួកនិក្រុនទៅអត់បានមកជាប់លាប់អីជាមួយនឹងពុទ្ធសាសនាទេហើយព្រះអង្គអត់នៅសាវត្ថីនឹងប្រមាណជា7-8ខែរហូតដល់ទៅគ្រប់7-8ខែបានព្រះអង្គត្រឡប់មកកាន់វត្តជេតពនវិញក្នុងការនោះអនាថបណ្ឌិកសិទ្ធិនឹងក៏នាំពួកអតិរថីទាំងនឹងទៅគាល់ព្រះសម្មាសម្ពុទ្ធម្ដងទៀតទៅទៀតហើយព្រះអង្គមកវិញហើយមកវិញមកណែអញ្ចឹងក៏នាំគ្នាទៅបូជាព្រះអង្គដោយផ្កាគ្រឿងក្រអូបផ្សេងផ្សេងថ្វាយបង្គំព្រះអង្គអញ្ចឹងទៅហើយក៏អនាថបណ្ឌិកសិទ្ធិទូលព្រះអង្គហើយពួកបាសកនេះព្រះអង្គនៅមកអញ្ចឹងទៅដល់ព្រះអង្គអត់នៅទៅវិញអញ្ចឹងទៅណែអស់ទៅកាន់ខាងតិរថីណែមិនបាននៅក្នុងពុទ្ធសាសនានឹងទេនេះនេះរៀបរាប់ទូលព្រះអង្គនេះលះបង់នៅភាពខ្លួនឯងដែលជាអ្នកដល់នៅបរតនត្រ័យហើយនោះបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងពធព្រះអង្គសម្ដែងថាក្រើនរំលឹកដាស់តឿនព្រះអង្គក្រើនរំលឹកដាស់តឿនព្រះសម្មាសម្ពុទ្ធព្រះអង្គក៏បានសម្ដែងបញ្ចេញនៅព្រះវាចាដូចជាគេបើកប្រអប់កែវដែលពេញទៅដោយគ្រឿងក្រអូផ្សេងផ្សេងជាទឹកដែលអានុភាពនៃវិជ័យសុចរិតរបស់ព្រះអង្គព្រះអង្គមានវិជ័យសុចរិតព្រះអង្គសម្ដែងពធមកក្អូបនេះក្អូបដូចជាក្លិនទឹកអញ្ចឹងណាមានសភាពអស្ចារ្យណាស់ព្រោះព្រះអង្គប្រព្រឹត្តបដិបត្តិនៅវិជ័យសុចរិតនឹងអស់នៅអស់ច្រើននៃកាប់មិនឲ្យដាច់ទេព្រះអង្គក៏ទ្រង់មិនលើនៅព្រះសូរសៀងដល់ពីរោះព្រះអង្គក៏ទ្រង់ត្រាស់សួរថាពួកអ្នកជាបាសកជាបាសិកាណាជាបាសកណាក៏នឹងជាប្រុសប្រុសទេជាបាសកហើយទំលាយនៅសរណៈ3ណាត្រៃសរណៈពុទ្ធពធប្រសង់ហើយចូលទៅកាន់តិរថីសរណៈពិតមែនឬព្រះអង្គសួរអញ្ចឹងបានក្នុងការនោះពួកសាវករបស់តិរថីនឹងមិនអាចដើម្បីនឹងបិទបាំងបានក៏បានក្រាបទូលព្រះអង្គថាពិតមែនហើយព្រះអង្គពិតមែនខ្ញុំព្រះអង្គនឹងបានលះបង់នៅពុទ្ធពធប្រសង់ហើយចូលទៅកាន់តិរថីវិញនេះបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ថាណាញាតិញោមស្ដាប់ណាព្រោះណាព្រះអង្គដែងថាមនីលបាសកទាំងឡាយក្នុងលោកធាតុនេះខាងក្រោមទល់គ្នានឹងអវិជ័យមហានរោនៅខាងក្រោមទល់រហូតដល់អវិជ័យមហានរោហើយខាងលើទល់គ្នាទល់គ្នានឹងភវៈកព្រំរហូតដល់ទៅព្រំលើផុតហើយទៅតឹងប្រមាណមិនបាន
ទាំងនឹងធម្មតាគឺអត់អាចប្រមាណបានទេព្រះអង្គសម្ដែងថាបុគ្គលដូចនឹងតថាគតដែលប្រកបដោយគុណប្រកបដោយសិលជាដើមនឹងគឺអត់មានទេណាព្រះអង្គសម្ដែងអញ្ចឹងរកណាស់នេះព្រះអង្គសម្ដែងច្បាស់មិនមែនជាការអួតអាងទេតែព្រះអង្គសម្ដែងថាក្នុងលោកនេះពីនេះទៅដល់អវជ័យមហានរៈរហូតទៅដល់ព្រំខ្ពស់បំផុតតែតឹងរាប់ប្រមាណមិនបានអត់មានណាប្រសើរដោយគុណមានសីលគុណជាដើមដូចជាតថាគតទេហើយមានព្រះអង្គប្រកាសប៉ុណ្ណឹងហើយអស្ចារ្យប៉ុណ្ណាទៅគឺអត់មានណាឲ្យក្រៃលែងជាងព្រះអង្គទេហើយមិនក៏យើងនឹងព្រមយកព្រះអង្គជាទីពឹងនេះពឹងអីសេអញ្ចឹងទៅហ្នឹងគឺថាអត់មានទេអត់មានក្រៃលែងជាងតថាគតអត់មានមកពីណាទេហើយព្រះអង្គក៏ទ្រង់ប្រកាសនៅគុណរបស់ប្រតនត្រ័យព្រះអង្គសម្ដែងថាមនីភិក្ខុទាំងឡាយពួកសត្វទាំងប៉ុន្មានដែលជាសត្វមិនមានជើងក្តីសត្វជើង2ក្តីសត្វជើង4ក្តីសត្វជើងច្រើនក្តីមានរូបក្តីអត់រូបក្តីមានសញ្ញាក្តីអត់សញ្ញាក្តីទាំងដែលមានសញ្ញាក៏មិនមែនមិនមានសញ្ញាក៏មិនមែនគឺជាការមានសញ្ញាយ៉ាងល្អឥតក្តីព្រះតថាគតជាអរហន្តសម្មាសម្ពុទ្ធប្រកបស្មើជាងសត្វទាំងនោះទៅទៀតអត់មានណាស្មើទេនឹងគឺព្រះអង្គសម្ដែងក្នុងបៃដកលេខ53នឹងព្រះអង្គសម្ដែងទៅនឹងហើយឲ្យបានព្រះអង្គសម្ដែងទៀតថាទ្របណាមួយក្នុងលោកនេះក្តីក្នុងលោកខាងមុខក្តីនឹងនៅក្នុងរតនសោតរតនវត្ថុដល់ដល់ឯណាក្នុងឋានសួគ៌ក្តីទ្របនឹងរតនវត្ថុទាំងនោះស្មើដោយតថាគតមិនមានឡើយអានេះអត់មានទេទ្របណាមួយក្នុងលោកនេះឬក៏ក្នុងលោកដតីក្តីរតនវត្ថុកែវដ៏ដំនៅក្នុងឋានទេវលោកឋានសួគ៌ណានៃក្តីរតនៈទាំងអស់នោះមិនស្មើនឹងព្រះតថាគតទេណាពុទ្ធរតនៈនេះជារតនៈដ៏ដំជារតនៈដ៏ដំនឹងព្រះអង្គសម្ដែងនៅក្នុងរតនៈសោតនឹងយានីណាយើងធ្លាប់ឮលោកសោតមកយានីនឹងនឹងគឺប្រពុតរតនៈនឹងគឺក្រៃលែងណាស់បានព្រះអង្គសម្ដែងទៀតថាបុណ្យគឺអាយុដ៏ប្រសើរសម្បុរកាយដ៏ប្រសើរផងយុះក្តីដ៏ប្រសើរក៏ដ៏ប្រសើរផងគេឈ្មោះដ៏ប្រសើរផងសុខដ៏ប្រសើរផងកម្លាំងដ៏ប្រសើរផងរមែងចម្រើនដល់បុគ្គលអ្នកជ្រះថ្លានឹងវត្ថុដ៏ប្រសើរតែរមែងចម្រើនបើមើលអាយុពណ៌សម្បល់កាយសេចក្តីសុខកម្លាំងខ្លាំងខ្លាហ្នឹងរមែងចម្រើនដល់យើងនៅពេលណាដែលយើងជ្រះថ្លានឹងវត្ថុដ៏ប្រសើរពួកអាយុនឹងវាជារបស់ដ៏ប្រសើរអញ្ចឹងវារមែងចម្រើនដល់យើងដោយកាលណាដែលយើងជ្រះថ្លានឹងវត្ថុដ៏ប្រសើរដឹងច្បាស់នៅធម៌ដ៏ប្រសើរជ្រះថ្លាក្នុងព្រះពុទ្ធដ៏ប្រសើរជាតក្កណីបុគ្គលនោះហើយមិនត្រឹមតែប៉ុណ្ណឹងទេជ្រះថ្លានឹងវត្ថុដ៏ប្រសើរដែលជាធម៌ប្រសិជ្ជរិយកៈជាធម៌រងាប់នៅសេចក្តីទុកទាំងពួង
ដែលកំចាត់បងនៅសេចក្តីទុកហើយរមែងបាននៅសេចក្តីសុខហើយយើងជ្រះថ្លាក្នុងប្រសងដល់ប្រសាជាបញ្ញាខេតដែលជាខេតដល់ប្រសានោះហើយនឹងរមែងប្រសារមែងមានចំពោះបុគ្គលដល់ប្រសាដែលមានការជ្រះថ្លានឹងហើយនឹងព្រះអង្គសម្ដែងចឹងទៀតបានព្រះអង្គត្រាស់ទៀតថាបុគ្គលអ្នកមានប្រាជ្ញាណាមានចិត្តតម្កល់ក្នុងធម៌ដ៏ប្រសើរជាអ្នកឲ្យនៅទានដល់បុគ្គលដ៏ប្រសើរតែងទៅកើតក្នុងទេវលោកឬក៏មនុស្សហើយរមែងបាននៅសេចក្តីរីករាយឃើញទេព្រះអង្គបញ្ជាក់ឲ្យបញ្ជាក់ទៀតអំពីប្រតនត្រ័យហ្នឹងអត់ឲ្យឃ្លៀងឃ្លាតទេឃើញទេអស្ចារ្យប៉ុណ្ណឹងហើយយើងទៅគិតពឹងអីទៀតបានព្រះអង្គត្រាស់ទៀតថាបុគ្គលជាឧបាសកក្តីឧបាសិកាក្តីដែលដល់នៅប្រតនត្រ័យប្រកបដោយគុណដ៏ដំយ៉ាងនេះហើយឈ្មោះថាជាអ្នកទៅកើតឋាននរកនឹងអត់មានទេណាគិតមើលអ្នកដល់ប្រពុទ្ធពធប្រសង់ហើយទៅកើតឋាននរកទៅរួចទេអត់ទេព្រះអង្គសម្ដែងអញ្ចឹងថាដែលបានដល់នៅប្រតនត្រ័យដល់ដំហើយបុគ្គលនោះឈ្មោះថាទៅកើតឋាននរកជាដើមនឹងគឺអត់មានទេម្យ៉ាងទៀតរមែងផុតចាកការកើតក្នុងអបាយហើយណានឹងអ្នកដល់ប្រតនត្រ័យនឹងរមែងកើតនៅក្នុងទេវលោកសោយនៅសម្បត្តិជាទិព្វនឹងព្រះអង្គដែរណែហើយបានព្រះអង្គត្រាស់ថាហេតុអ្វីបានជាអ្នកទាំងឡាយនឹងទៅកាន់យកតិរថីជាសរណៈធ្វើកម្មមិនសមគួរដូច្នេះមិនសមគួរសោះឡើយបានព្រះអង្គសម្ដែងទៀតដែងពីគុណប្រសងគុណពុទ្ធគុណពធគុណប្រសងនឹងយេកេជាពុទ្ធំសរណំកតាសេអ្នកទេកមិសន្តិអបាយភូមិងបហាយមានុសាំងទេសទេហំទេវកាយំបរិពុរិសន្តិទេពួកជនណាមួយបានដល់នៅប្រពុតជាទីពឹងទីរលឹកហើយពួកជននោះនឹងមិនទៅកាន់អបាយភូមិឡើយនេះលុះលះបង់រាងកាយជារបស់មនុស្សនេះទៅហើយនឹងទៅបំពេញពពួកនៃទេវតាមិនខានណារមែងទៅកាន់ទេវលោកហើយពួកជនណាដល់នៅពធដល់នៅប្រសង់ជាទីពឹងទីរលឹកហើយក៏មិនទៅកាន់អបាយភូមិលុះលះបង់នៅរាងកាយនេះទៅរមែងទៅកាន់ទេវលោកពុំខាឡើយនឹងបានព្រះអង្គដែងទៀតពីហងវេសរណំយន្តិបបតានិវនីតិចៈនេះគឺសេចក្តីថាមនុស្សទាំងឡាយជាច្រើនណាស់ព្រះអង្គដែងក្នុងនៃទូមាននៅឧបាសក500នាក់ហ្នឹងតែមនុស្សជាច្រើនណាស់កាលដែលភ័យគ្រប់សង្កត់ហើយនឹងតែងយកនៅភ្នំអារាមនឹងចេតីយាទីពឹងយកបៃជំនឿផ្សេងផ្សេងនឹងមកជាទីពឹងទីពឹងបែបនោះមិនមែនជាទីពឹងដល់ផ្សេងទេព្រះអង្គដែរអញ្ចឹងទីពឹងបែបនោះមិនមែនជាទីពឹងដល់ប្រសើរទេមិនមែនជាទីពឹងដល់ឧត្តមទេបុគ្គលអាស្រ័យនៅទីពឹងនោះហើយរមែងមិនរួចផុតចាកទុកទេអត់ផុតបានទេលុះតែបុគ្គលណាយោចពុទ្ធិហញ្ចៈធម្មញ្ចៈសង្ខញ្ចៈសរណង្កតោចត្តារិអរិយសច្ចានិសម្មបញ្ញាយបស្សតិទុក្ខំទុក្ខសមុបបាទាំងទុក្ខសច្ចៈ
អតកមាំងណែលុះតែបុគ្គលណាយកនៅពុទ្ធពធប្រសង់ជាទីពឹងឃើញច្បាស់នៅអរិយសច្ចៈទាំង4គឺអីខ្លះគឺទុក្ខសច្ចៈសមុទយសច្ចៈនិរោធសច្ចៈនិងមគ្គសច្ចៈណែដល់ពុទ្ធពធប្រសង់ហើយឃើញអរិយសច្ចៈទាំង4នឹងទៀតតើកណ្ណបាយភូមិកើតអត់អត់កើតទេណែអរិយមគ្គប្រកបដោយអង្គ8ដែលយើងបានធ្វើដំណើរទៅហើយនោះនេះឯងគឺជាទីពឹងដ៏ក្សេមនឹងព្រះអង្គដែរអញ្ចឹងថានេះឯងគឺជាទីពឹងដ៏ក្សេមជាទីពឹងដ៏ឧត្តមបុគ្គលអាស្រ័យនៅទីពឹងនេះហើយរមែងរួចផុតចាកទុកទាំងពួងនឹងព្រះអង្គដែរដោយនៃអបរំទូមានចំពោះសាវកតេរថៃនឹងឲ្យបានឃើញច្បាស់ព្រះអង្គជួយតែអង្គជួយគាត់តែខំត្រឹមតែមកដល់ពុទ្ធពធប្រសង់អញ្ចឹងវាខាតណាស់តែបានជាស្រុកចិត្តលះបង់ពុទ្ធពធប្រសង់ហ្នឹងអានេះហើយយើងមានតែលំបាកអីគាត់តែមកដល់ពុទ្ធពធប្រសង់ពុទ្ធជាទីពឹងវធជាទីពឹងប្រសង់ជាទីពឹងមានទៅលំបាកឯណាអត់ទេងាយសម្រាប់យើងបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងធម៌ប្រមាណជាប៉ុណ្ណេះដល់ពួកសាវកហើយក៏មិនទាន់សមលំមនៅឡើយព្រះអង្គក៏សម្ដែងធម៌ដោយន័យជាដើមជាតិព្រះអង្គសម្ដែងទៀតថាមនីលបាសកទាំងឡាយឈ្មោះថាពុទ្ធានុសតិកម្មដ្ឋានធម្មានុសតិកម្មដ្ឋានសង្ឃានុសតិកម្មដ្ឋានណាតែយើងពិចារណាពុទ្ធានុសតិធម្មានុសតិសង្ឃានុសតិណារមែងបាននៅសោតាបត្តិមគ្គរមែងបានសោតាបតិផលរមែងបាននៅសកតិគាមិមគ្គសកតិគាមិផលអនាគាមិមគ្គអនាគាមិផលអរហតមគ្គនិងអរហតផលនេះគាត់តែពិចារណាប៉ុណ្ណឹងណាភាវនាពុទ្ធានុសតិធម្មានុសតិសង្ឃានុសតិនឹងអានេះឧបការៈសម្បើមក្រៃលែងណាស់បានព្រះអង្គសម្ដែងទៀតថាព្រះអង្គត្រាស់ថាពួកអ្នកនឹងទម្លាយនៅសរណៈដែលមានសភាពបែបនេះមិនសមគួរសោះឡើយទីពឹងបែបនឹងហេតុអីបានជាត្រូវលះបង់ទៅវិញណាហេតុអីបានត្រូវលះបង់ទីពឹងដល់ប្រសើរបែបនេះយើងគិតមើលសុខចិត្តលោតចោលទូកទៅតោងក្តារណាតោងក៏ផ្លោកធ្វើម៉េចបាននៅទីពឹងដល់មាំតមណាអញ្ចឹងព្រះអង្គដែរអញ្ចឹងថាហេតុអីបានជាត្រូវលះបង់នៅសរណៈដែលមានសភាពបែបនេះជាអ្នកធ្វើការមិនសមគួរសោះឡើយហើយបានព្រះអង្គម្ដែងទៀតថាពុទ្ធានុសតិកម្មដ្ឋានជាដើមនេះណាគឺជាផ្លូវឲ្យដល់នៅសោតាបត្តមគ្គហើយបានព្រះអង្គសម្ដែងទៀតថាមនីលភិក្ខុទាំងឡាយធម៌មួយដែលបុគ្គលចម្រើនហើយធ្វើឲ្យរឿយរឿយហើយតែងប្រព្រឹត្តទៅដើម្បីលឿយណាយដើម្បីប្រសិជ្ជានៅតម្រេកដើម្បីរំលត់ដើម្បីរងាប់ដើម្បីដឹងច្បាស់ដើម្បីត្រាស់ដឹងដើម្បីព្រះនិព្វានដោយពិត
ណាធម៌មួយនឹងឯងគឺអ្វីគឺពុទ្ធានុសតិហើយណាធម៌ហ្នឹងអាចធ្វើឲ្យយើងនឹងរងាប់បង់នៅសេចក្តីទុកដើម្បីរំលត់ដើម្បីរងាប់ដើម្បីដឹងច្បាស់ដើម្បីត្រាស់ដឹងដើម្បីព្រះនិព្វានដោយពិតធម៌មួយនោះឯងគឺពុទ្ធានុសតិនឹងសំដែងនៅក្នុងអង្គុត្តរនិកាយឯកនៅក្នុងបិដកលេខ40មានសំដែងពីធម៌ពួកមួយយ៉ាងទៅកាលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានទូមាននៅសាវកដោយប្រការផ្សេងផ្សេងហើយក៏ព្រះអង្គត្រាស់ថាមនីលោបាសកទាំងឡាយក្នុងកាលមុននឹងព្រះអង្គដែងណាក្នុងកាលមុនមនុស្សទាំងឡាយកាន់យកវត្ថុដែលមិនមែនជាសរណៈថាជាសរណៈណាកាន់យកនៅរបស់ដែលមិនមែនជាទីពឹងថាជារបស់ទីពឹងដោយការកាន់យកដោយការគិតស្មានដោយការកាន់យកខុសពាក្យថាអបណ្ណកៈហ្នឹងមានន័យថាកាន់យកមិនខុសណាអបណ្ណកៈហ្នឹងគឺថាកាន់យកមិនខុសហើយដល់តែយើងកាន់យកខុសអាហ្នឹងព្រះអង្គដែរអញ្ចឹងជាការកាន់យកដោយមិនត្រឹមត្រូវរហូតដល់ទៅធ្លាក់ទៅជាចំណីរបស់យក្សមានមនុស្សពីដើមហ្នឹងកាន់យករឿងមិនខុសបានคล้ายទៅជាចំណីរបស់យក្សក្នុងកណ្ដផ្លូវកន្តារៈដែលពួកអមនុស្សហួងហែងហើយក៏ដល់នៅសេចក្តីវិនាសយ៉ាងធំហើយចំណែកបុគ្គលពួកណាកាន់យកនៅផ្លូវដល់ប្របីកាន់យកនៅភាពពិតប្រកបមិនកាន់យកខុសបានដល់នៅសេរីសួស្តីក្នុងផ្លូវកន្តារៈនោះឯងហើយព្រះអង្គក៏គង់នៅស្ងៀមទៅណាព្រះអង្គសំដែងចឹងហើយព្រះអង្គគង់នៅស្ងៀមក្នុងកាលនោះអនាថបណ្ឌិកសិទ្ធិនឹងក៏ក្រោកឡើងថ្វាយបង្គំព្រះអង្គបបិទ្ធព្រះអង្គដល់ចម្រើនរឿងក្នុងបច្ចុប្បន្ននេះរឿងការកាន់យកមិនត្រូវនេះខ្ញុំព្រះអង្គអាចដឹងបានប៉ុន្តែរឿងដែលកណ្ដងទៅហើយការកាន់យកមិនត្រូវការកាន់យកខុសនឹងក្នុងកាលមុននឹងដែលមនុស្សទាំងនោះកាន់នៅទិដ្ឋិខុសកាន់យកខុសដល់នៅសេចក្តីវិនាសខ្ញុំព្រះអង្គអត់ដឹងទេណាអត់ដឹងទេហើយអ្នកដែលពីមុនមកកាន់យកផ្លូវត្រូវនឹងរំលែងបាននៅសេរីសួស្តីនឹងខ្ញុំព្រះអង្គមិនដឹងដែរអត់ប្រកាសដល់ខ្ញុំព្រះអង្គសោះទេសូមព្រះអង្គខ្ញុំព្រះអង្គសូមនៅឱកាសសូមព្រះអង្គសម្ដែងនៅហេតុនោះឲ្យប្រកាសដូចជាប្រច័នពេញវងអណ្ដែតនៅលើអាកាសដូច្នោះណាទូលរតនីព្រះអង្គចឹងថារឿងបច្ចុប្បន្នហ្នឹងដឹងក៏ប៉ុន្តែរឿងតទៅអតីតហ្នឹងអត់ដឹងទេព្រះអង្គសូមព្រះអង្គដែងប្រាប់ផងបានក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាមនីកហបតីតថាគតបំពេញបារមីទាំង10អស់ការប្រមាណមិនបានណាការមកបាននឹងគឺយូរណាស់ឥឡូវនេះតថាគតបានសម្រេចនៅសពញ្ញុតញ្ញាណហើយក៏ដើម្បីកាត់នៅសេចក្តីសង្ស័យរបស់សត្វលោកនេះឯងណាតែខំពេញបារមីមកហ្នឹងគឺដើម្បីកាត់សេចក្តីសង្ស័យហ្នឹងណាចូលអ្នកទាំងឡាយផ្ទៀងនៅសោតៈផ្ទៀងនៅតិចស្ដាប់ដោយគោរពចុះដូចជាបកុលយកថាសមាសដាក់ពេញទៅដោយខ្លាញ់របស់រាជសីដូច្នោះណាយកស្គាល់ខ្លាញ់រាជសីអត់អត់ទេខ្លាញ់រាជសីហ្នឹងក្រៅអំពីថាសមាសដាក់មិនជាប់ទេហ្នឹង
តាន់តែយកថាសមាសបានមកដាក់ជាប់ព្រោះបើថាសធម្មតាដាក់ទៅជ្រាបអស់ហើយនឹងខ្លាញ់រាជសីចឹងបានថាអ្នកដែលមានសោតប្រសាទល្អបញ្ចេញសទ្ធាមកបានទទួលយកធម៌បានហើយបើអត់មានសទ្ធាទេមិនមានយោនិសោមនសិការៈទេដាក់ធម៌ជាប់ជាប់អត់អត់ទេចូលពីឆ្វេងទៅស្ដាំបាត់ឥឡូវហ្នឹងអាហ្នឹងយើងរងថ្ងៃមិនដឹងថាអីរងថ្ងៃដាក់អស់ដាក់អស់យ៉ាងហ្នឹងមានយោមួយនោះក៏ថាអូដូចយកកជ្រែងទៅជាប់ទឹកចឹងដងទឹកចឹងរាល់ថ្ងៃខ្ញុំកដានឹងស្ដាប់24ម៉ោងព្រះអង្គក៏ប៉ុន្តែដូចយកកជ្រែងដងទឹកចឹងមានសល់អីហ្នឹងបាច់ចាំតែថាផងណាហ្នឹងបានព្រះអង្គត្រាស់អញ្ចឹងថាចូលអ្នកទាំងឡាយហ្នឹងផ្ទៀងសោតស្ដាប់ដោយគោរពចោះណាហើយក៏ព្រះអង្គនឹងញ៉ាំងនៅសេដ្ឋីនោះឲ្យបានច្បាស់នៅហេតុដែលជាអន្តរភពបិទបាំងឲ្យប្រកាសអន្តរភពគឺមានភពជាចន្លោះញាតិញោមដឹងជាតិពីជាតិមុនធ្វើអីខ្លះអត់ប៉ិនពីជាតិមុនកាលតែយើងមិនទាន់ស្លាប់យើងដឹងថាយើងធ្វើអីធ្វើអីចឹងទៅតែដល់ទៅពេលកន្លងជាតិមកភពនឹងបិទបាំងដឹងទៀតអត់អាឥឡូវហ្នឹងយើងដឹងពីក្មេងយ៉ាងម៉េចមកទល់គ្នានឹងពេលនេះយើងដឹងរឿងអីខ្លះប៉ិនតែយើងស្លាប់ទៅកើតក្នុងអត្តភាពថ្មីបិទបាំងទៀតអញ្ចឹងបានព្រះអង្គត្រាស់បើកឲ្យឃើញនៅក្នុងអន្តរភពហ្នឹងអន្តរភពដែលបិទបាំងទុកហ្នឹងដូចជាទំលាយនៅដុំពពកនាំប្រច័ណ្ឌចេញមកអញ្ចឹងណាហែកពពកឲ្យឃើញប្រច័ណ្ឌហើយបានព្រះអង្គត្រាស់ថាក្នុងអតីតកាលណាព្រះរាជាពនាមព្រះបាទព្រហ្មទត្តនៅនគរណាពេលរាណសីណាព្រះរាណសីនឹងនគរចាស់ជាងគេដល់សពថ្ងៃក៏នៅតែព្រះរាណសីព្រះអង្គតាន់បានត្រាស់ក៏ព្រះរាណសីចាស់មែនទៅដល់ហ្នឹងចាស់មែនគឺក្រិចណាចាស់អត់សូវស្អាតណាព្រះអង្គសោយរាជនៅក្នុងដែនកាសីក្នុងកាសក្រតក្នុងកាលនោះព្រះពោធិសត្វនៃយើងបានបដិសន្ធិជាកូនរបស់អ្នកឈ្មួញកូនរបស់អ្នកឈ្មួញរទេះឈ្មួញរទេះណាយាទញោមសម័យពីដើមគេរកស៊ីដឹកអីវ៉ាន់សិតតែ500រទេះហ្នឹងសិនអ្នកមានណាយាទញោមមានហើយសម័យសពថ្ងៃគេធ្វើអញ្ចឹងដែរតាតែតែឃើញគេដឹកអីវ៉ាន់ដែរហ្នឹងហើយដែលឃើញដែលលឺផែស្ងួតទេណាផែស្ងួតហ្នឹងគេដឹកអញ្ចឹងណាគិតមើលដឹកពីកំពង់សៅមកម្ពិញប្រមាណឡានហ្នឹង500គ្រឿងអីមួយថ្ងៃអនុដឹកអីវ៉ាន់ហ្នឹងសម័យនោះគេដឹកអញ្ចឹងដឹកតែមិនមែនដឹកឡានណាគោ500គោ500អតិថិជនទៅព្រះអង្គឧទ្ទិសន្ធិក្នុងកររបស់ពមេតាមានជា10ខែហើយក៏ប្រសូតមកពេញវ័យដោយលំដាប់អញ្ចឹងទៅហើយក៏ធ្វើការរកស៊ីតមកដឹករទេះទៅ500អញ្ចឹងទៅកពុទ្ធិសាទជួន
កាលធ្វើដំណើរចេញអំពីស្រុកទៅកាន់ជាយដែនក៏មានឬក៏ដឹកអីវ៉ាន់ពីជាយដែនមកកាន់ទីក្រុងក៏មានធ្វើអញ្ចឹងណាដូចជាគេដឹកពីប៉ោយប៉ែតមកភ្នំពេញដឹកពីភ្នំពេញទៅប៉ោយប៉ែតអីចឹងទៅហ្នឹងនៅក្នុងនគរពារាណសីនោះក៏មានអ្នករស់ស៊ីអញ្ចឹងដែរណាមានកូនឈ្មោះរទេសម្នាក់ទៀតហ្នឹងអត់សូវយល់ការអីទេតែតែតពីពុកម្ដាយទៅហ្នឹងក៏ចេះតែប្រកបមុខរបរដឹកតំណែងយកទៅលក់នៅជាយដែរដូចគ្នាអញ្ចឹងក៏ប៉ុន្តែល្ងងមិនសូវជាឆ្លៀសអីក្នុងកាលនោះព្រះពោធិសត្វហ្នឹងក៏បានផ្ទុកតំណែងមានតម្លៃច្រើនច្រើនដើម្បីនឹងនាំចេញទៅជនបទត្រៀមទៅប្រមាណជា500រទេសណែនាំចេញទៅហើយកូនឈ្មួញដែលល្ងងហ្នឹងក៏ចេញដែររៀបចំនៅគ្រឿងបដាបដាអីវ៉ៃវ៉ាន់ដាក់រទេសផ្ទុកអីហើយហើយទៅគម្រោងដើម្បីនឹងចេញទៅដែរចេញទៅអញ្ចឹងទៅពពោធិសត្វនឹកឃើញថាបើយើងទៅដំណើរគ្នាអញ្ចឹងមែនតិចណាអទេសឡើង1000អទេសទៅហើយអញ្ចឹងផ្លូវគឺនឹងពិបាកហើយការប្រើប្រាស់តាមផ្លូវដូចជាអស់ដូចជាទឹកជាដើមហ្នឹងគឺពិបាករហើយឡើង1000អទេសហើយនោះហើយទាំងស្មៅគូក្តីក៏ពិបាករអញ្ចឹងមានតែពិភាក្សាជាមួយនឹងប្រធានឈ្មោះមួយទៀតហើយតើអ្នកណាទៅមុនអញ្ចឹងទៅពពុះសត្វហ្នឹងក៏ហៅឈ្មោះរទេសនោះមកហើយក៏ប្រាប់សេចក្តីហ្នឹងថាយើងទាំងពីរមិនអាចនឹងរួមដំណើរគ្នាទៅម្ដង1000រទេសបានទេអញ្ចឹងអ្នកហ្នឹងទៅមុនឬខ្ញុំទៅមុនគិតអញ្ចឹងព្រោះតែការណាទៅដំណើរគ្នាអញ្ចឹងឲ្យមានការប៉ះពាល់ដោយការធ្វើដំណើរអាហារអីមិនគ្រប់គ្រាន់ផ្លែឈើអីក៏មិនគ្រប់គ្រាន់អញ្ចឹងភាពកង្វល់នឹងកើតមានហើយការប្រើប្រាស់ទឹកតាមផ្លូវហ្នឹងក៏មិនគ្រប់គ្រាន់ដែរណាអញ្ចឹងទៅតើអ្នកទៅមុនឬខ្ញុំទៅមុនអញ្ចឹងទៅបានក្នុងការនោះឈ្មោះដែលល្ងងហ្នឹងនឹកឃើញថាអញទៅមុនណាទៅទៅវាស្រួលស្រួលរកបន្លែរកផ្លែឈើអីបរិភោគតាមផ្លូវហ្នឹងហើយទឹកប្រើប្រាស់ទៅដល់មុនវាទឹកថ្លាមុនណាទៅក្រោយគេផឹកទឹកអស់តាមផ្លូវអីអញ្ចឹងហើយយើងទៅដល់ហ្នឹងលក់បានអស់បានមុនអញ្ចឹងនឹកឃើញថាទៅមុនហើយអញ្ចឹងក៏បានប្រាប់ពពុះសាថាអហង្គសម្មបរតោកមិសាមីនេះសម្លាញ់ហើយខ្ញុំទៅមុនហើយណាអ្នកទៅតាមក្រោយចុះហើយពុទ្ធសាសនឹងក៏គិតដែរថាបើយើងទៅតាមក្រោយអានិសង្ឃច្រើនជាងណាពុទ្ធសាសនឹងគិតថាជនទាំងនេះណាជនទាំងនេះកាលទៅមុននឹងធ្វើផ្លូវដែលមិនទាន់រៀបនឹងឲ្យរៀបហ่ะណាផ្លូវដែលបដប់មិនទាន់មានផ្លូវស្រួលបួរហ្នឹងបរទេសទៅមុននឹងផ្លូវនឹងអាចរៀបស្មើអញ្ចឹងអាត្មាអញទៅតាមផ្លូវដែលជន់នោះទៅហើយគោដែលចេញទៅដំណើរមុនហ្នឹងគឺបានរៀបចំផ្លូវឲ្យយើងហើយហើយគោដែលទៅមុនហ្នឹងស៊ីអាស្មៅចាស់ចាស់ហើយ
អញ្ចឹងស៊ីហើយទៅរំមកយើងទៅដល់កន្លះខែកន្លះខែទៀតទៅដល់ស្មៅលាស់សាថ្មីអញ្ចឹងអានេះអខ្ចីហ្នឹងគិតអញ្ចឹងហ៎ឯនោះគិតថាយើងបានស៊ីឲ្យគូស៊ីស្មៅមុនឬពោសັດនៅឃើញស៊ីមុនហើយវាដោះសាហើយមិនអញ្ចឹងអញ្ចឹងនឹងបានបរិភោគស្មៅខ្ចីអញ្ចឹងហើយមនុស្សនឹងទៅមុនអាបលាយចាស់ចាស់ហ្នឹងគេបេះទៅហើយអញ្ចឹងទៅសល់អាបលាយខ្ចីខ្ចីទេទាំងអាខ្ចីហ្នឹងវាឆ្ងាញ់អញ្ចឹងហើយមួយទៀតក្នុងទីដែលมันមានទឹកមនុស្សនោះនឹងជីកម្ដងហើយបើសិនជាអត់ទឹកគេជីកម្ដងអញ្ចឹងយើងចាំបាច់ទៅជីកអីមានដងស្រាប់ហើយហ្នឹងអញ្ចឹងក៏បាននឹកឃើញមួយទៀតថាទៅដល់ហ្នឹងគេតម្លៃអីវ៉ៃវ៉ាន់ហ្នឹងគេដឹងហើយយើងទៅដាក់តម្លៃមុនអញ្ចឹងគេអាចសូនសាញហើយអញ្ចឹងបើគេលក់មុនគេដឹងថាតម្លៃទឹកអប់ហ្នឹងវាតម្លៃប្រមាណអញ្ចឹងយើងទៅមិនបាច់ចាំទៅដាក់តម្លៃអីទៀតគេដឹងតម្លៃហើយអញ្ចឹងវាស្រួលលក់គិតអញ្ចឹងអញ្ចឹងទៅក៏បានប្រាប់ថាសម្មៈថ្វាំងបរតោគេឆាហេណែសំឡាញ់អើយអ្នកឯងទៅមុនចុះខ្ញុំសូមទៅតាមក្រោយអាហ្នឹងចឹងទៅឈ្មោះរទេសលងងហ្នឹងក៏ទទួលពាក្យរបស់បុរសាទទៅថាអើម្អីទេសំឡាញ់អញ្ចឹងយើងទៅមុនណាអញ្ចឹងក៏នាំគ្នាទៅគោអីធ្វើដំណើរចេញអំពីស្រុកអំពីក្រុងហ្នឹងធ្វើដំណើរទៅកាន់ផ្លូវកន្តារៈណាពាក្យថាកន្តារៈហ្នឹងមាន5យ៉ាងកន្តារៈណាញាតិញោមញោមតាប់ឲ្យអត់ល្អន់ចាំហើយកន្តារៈហ្នឹងទី1ផ្លូវហ្នឹងមានចោលអាហ្នឹងគេហៅថាផ្លូវកន្តារៈដែរទី2ហ្នឹងគឺមានសត្វសាហាវខ្លាមរៃអីជាដើមអញ្ចឹងទៅហើយទី3ផ្លូវហ្នឹងអត់មានទឹកអាហ្នឹងដូចជាវាលខ្សាច់សាហារ៉ាអីអញ្ចឹងណាអាហ្នឹងអត់មានទឹកអញ្ចឹងគេហៅថាផ្លូវកន្តារៈដែរហើយទី4នោះផ្លូវមានយៈមានអមនុស្សហួងហែងមានយៈមានអីហួងហែងហ្នឹងគេហៅថាផ្លូវកន្តារៈដែរហើយទី5ហ្នឹងផ្លូវដែលអត់មានអាហារហ្នឹងផ្លូវកន្តារៈផ្លូវវែងឆ្ងាយហ្នឹងអញ្ចឹងផ្លូវកន្តារៈហ្នឹងមាន5ហ្នឹងឯងមានចោមានសត្វសាហាវមិនមានទឹកមិនមានអាហារនឹងមានយៈហួងហែងនឹង5នឹងហ្នឹងហើយគេបញ្យលបញ្យលចេះកន្តារៈដែលពួកចៅនៅចាំស្កាត់តាមផ្លូវហ្នឹងគេហៅថាកន្តារៈព្រោះចៅផ្លូវដែលសត្វហួងហែងដូចជាសត្វសិហជាដើមហ្នឹងគេហៅថាកន្តារៈព្រោះសត្វសាហាវសត្វសាហាវហ្នឹងវាអាស្រ័យនៅហើយផ្លូវណាដែលมันមានទឹកងូតមានទឹកផឹកអាហ្នឹងគេហៅថាផ្លូវកន្តារៈអត់មានទឹកហើយផ្លូវណាដែលមានយៈហួងហែងអមនុស្សអីហ្នឹងគេហៅថាផ្លូវដែលមានអមនុស្សហួងហែងហើយផ្លូវណាសំបីទៅដំឡូងក៏អត់មានដែរដឹងទៅជីកដំឡូងទៅណាទៅពាំងទៅណាទេអាហ្នឹងគេហៅថាផ្លូវដែលអត់មានអាហារប៉ុន្តែផ្លូវដែលពុទ្ធសាសនាធ្វើដំណើរទៅនេះគឺជាផ្លូវដែលអត់មានទឹកហើយមិនត្រឹមតែប៉ុណ្ណឹងទេមានយៈហួងហែងទៅទៀតណាផ្លូវហ្នឹងអត់ទឹកហើយមានយៈទៀតហ្នឹងអញ្ចឹងទៅក្នុងការនោះពួកឈ្មួញរទេសលងងខ្លៅហ្នឹងក៏គេនាំគ្នាដាក់ពាង
ដាក់ពីងធំធំលើរទេសអង្គការនោះវាមានធុងសាំងអីទៅយើងសតេនណាអត់អញ្ចឹងគេដឹកពីងទៅដាក់ពីងច្រើនរទេសទៅហើយគេដាក់ទឹកឲ្យពេញពីងទៅហើយធ្វើដំណើរទៅណាធ្វើដំណើរទៅតាមផ្លូវហូហែអញ្ចឹងទៅផ្លូវនឹងប្រមាណជា60យោជន៍ណាឆ្ងាយយាយយោ60យោជន៍នេះណាក្នុងកាលដែលពួកឈ្មួញរទេសនឹងទៅដល់ពាក់កណ្ដាលផ្លូវញាតិញោមក្នុងកាលនោះយៈយៈហ្នឹងគឺចេញមកគេគិតថាពួកមនុស្សពួកមនុស្សនេះនឹងធ្វើយ៉ាងណាឲ្យពួកនឹងចាក់ទឹកចោលអស់គេចឹងហ៎ហើយកាលណាតែអត់មានទឹកផឹកអត់មានទឹកដាំបាយឲ្យអស់កម្លាំងហើយអញ្ចឹងយើងស៊ីស្រួលគេគិតចឹងណាយើងនឹងស៊ីស្រួលហើយចឹងទៅយៈហ្នឹងគេនិមិត្តធ្វើជាអ្នកបរទេសគេនិមិត្តទៅគេយកអាសម្លៀកបំពាក់សពុតរបស់គេហ្នឹងគឺជាលក់ទឹកមកសតទៅទឹកហើយគេយកអាកសែងយកកម៉ាអីមកជូតក្បាលយកផុកមកប្រឡាក់ពេញទៅខ្លួនចឹងទៅហើយគេយកអាកៅឈូកទៅពីស៊ីខ្ញោកខ្ញោកខ្ញោកតាមផ្លូវចឹងណាធ្វើដូចសបោទឹកណាស់ចឹងហើយប្រឡាក់ផុកអីកងអតិសនឹងប្រឡាក់ផុកមកហើយគេស៊ីកៅឈូកទៅទៀតហ្នឹងបែបសបោឈូកហើយមើលទៅតាមផ្លូវហ្នឹងអញ្ចឹងគេធ្វើដំណើរមកឲ្យមានគ្នាប្រហែលជា12នាក់ផងមកសិតយៈទាំងអស់ណាហើយគេធ្វើដំណើរមកគេទៅបេះអាផ្កាឈូកហ្នឹងយកមកក្រងយកមកពាក់ទៀតណាពាក់ផ្កាឈូកអីហ្នឹងសក់ឲ្យជោកសិតទៅទឹកអ្នកអង្គុយក្នុងយាននឹងហើយពួកមនុស្សពួកអមនុស្សដែលជាបរិវារហ្នឹងក៏ធ្វើដំណើរមកពីក្រៅហ្នឹងសោះតែអ្នកទៅទឹកសោះតែភួកសោះតែអីហ្នឹងសុបាយគេបរទេសទៅធ្វើដំណើរមកដូចគ្នាអញ្ចឹងគេនាំគ្នាស៊ីផ្កាស៊ីកៅឈូកស៊ីអីមកស្រក់ទឹកពេញណាពេញណៃហ្នឹងធម្មតាឈ្មួញណាឈ្មួញប្រធានឈ្មួញរទេសញាតិញោមបើថាខ្យល់បក់មកពីមុខទីហោះយើងធ្វើដំណើរទៅកើតអញ្ចឹងទីហោះដល់ខ្យល់បក់មកពីកើតបើសិនញាតិញោមជាប្រធានវិញអង្គុយអទេសក្រៅឬអង្គុយអទេសមុខណាញាតិញោមវិកដាលហ៎មើលញាតិញោមណាអង្គុយកណ្ដាលហើយទីហោះដល់ខ្យល់មកពីមុខអញ្ចឹងគឺក្រៅអីហ៎ណែអានឹងមានហ្នឹងហើយគង់ឲ្យដឹងហេញាតិញោមផ្លូវជំនាន់នោះផ្លូវដីខ្សាច់ឬផ្លូវកស៊ូខ្សាច់ហើយពេលអ្នកដែលបរមុខហុយហេហុយមិនចូលចិត្តទៅអង្គុយក្រោយអង្គុយតែមុខណាអាណែណែអង្គុយតែមុខចឹងទៅចុះបើខ្យល់បក់ពីក្រោយមកវិញទៅអង្គុយយ៉ាងណាណែអង្គុយក្រោយណែបានវាអត់ហុយហុយកូនចៅទៅប្រធានគេគេមិនឲ្យហុយទេហើយដល់ទៅណែប្រធានដែលអត់ដឹងអីហ្នឹងអត់ដឹងកន្លែងអង្គុយនឹងអង្គុយចំកន្លែងហុយហ្នឹងឯងណែកន្លែងហុយហ្នឹងទៅហើយហ្នឹងហើយក៏យៈហ្នឹងឃើញឈ្មួញល្ងងអញ្ចឹងក៏ឈប់យានទៅមកខាងអញ្ចឹងទៅហើយក៏ទៅសួរអឺសម្លាញើយទៅណាគឺអញ្ចឹងទៅណាមកណាហ្នឹងហើយឈ្មោះយុទេសហ្នឹងក៏គេចុះអំពីយានទៅគេសម្រាកទៅច
ឈរក៏បានឆ្លើយថាលោកដ៏ចម្រើនឯងមកពីណាទៅណាខ្ញុំធ្វើដំណើរនាំអីបានទៅលោកដោនៅជ័យដែនអ្នកយកពួកលោកមកពីណាគេក៏មានផ្កាប្រដាប់ពេញតែក្បាលអញ្ចឹងហើយក៏ត្រាំតែប៉ុណ្្នឹងទៅស៊ីផ្កាស៊ីផ្លាស៊ីក៏ឲ្យឈូកនឹងខ្ញោកខ្ញោកសិតប្រឡាក់តភក់អញ្ចឹងទឹកហូរមកហើយខាងមុខនឹងភ្លៀងខ្លាំងបានជាអ្នកទាំងឡាយនឹងទៅទឹកជោកអស់អញ្ចឹងណាឬក៏មានស្រះនឹងច្រើនតាមផ្លូវស្រួលអញ្ចឹងយូសិតទៅក្អៅឈូកហើយចឹងទៅយៈនឹងក៏ស្ដាប់បានពោលថាណែសំឡាញ់អ្នកឯងនិយាយម៉េចនឹងចាប់ពីដងព្រៃខៀវស្ងាត់នេះទៅព្រៃទាំងមូលនឹងពោពេញទៅដោយទឹកទាំងអស់ភ្លៀងធ្លាក់រហូតភ្លៀងភ្លៀងដល់ហើយហើយតាមធ្លុកតាមតំពាំងវិញរសតទៅទឹកទាំងអស់ហើយកន្លែងនោះសតតែផ្កាឈូកយើងដកមកស៊ីមិនអស់ទេអញ្ចឹងហើយនេះលោកទាំងឡាយនឹងទៅណាណាប្រទេសឆ្លងទៅដោយលំដាប់អញ្ចឹងបានឈ្មោះនឹងក៏គេប្រាប់ថាអូយខ្ញុំទៅជន់របស់ឈ្មោះឯណោះហើយហើយទៅនឹងដឹកអីគេទៅនោះស្រួលអញ្ចឹងយកគេស្រួលណាដឹកអីគេទៅគេគ្របចិត្តចិត្តបានប្រាប់ថានេះអាអាទេប៉ណ្ណេះដឹកអីវ៉ាន់នេះអាទេនេះដឹកអីវ៉ាន់នេះប្រាប់រៀបរាប់ប្រាប់យកអញ្ចឹងចេះតែប្រាប់គេដែរណាហើយអីអាទេអាទេធ្ងន់ជាងគេនឹងដឹកស្អីណែនេះសួរអាក្រោយគេហ្នឹងដឹកអីបានថានឹងដឹកទឹកដឹកទឹកអូដឹកទឹកឬស្អីនាំទៅយូរអញ្ចឹងតទៅថ្ងៃនេះយើងនឹងបន្តក្នុងបជាដក1ឈ្មោះថាអបណ្ណកជាដកអបណ្ណកជាដកប្រែថាការកាន់យកមិនខុសណាអបណ្ណកជាដកយើងបើយើងសរសេរសេអណាបណជាងណកណាអបណ្ណកណាទី1យើងចាំរាប់មើលតែយើងបានប្រមាណជាដកនេះតម្រាំតម្រាំចប់យូរដែរណារឿងជាដកចឹងជាងបានមួយណាកត់ទៅចំណងជើងទៅបានបាច់ចាំអីទេណានឹងក្នុងម្សិលមិញហ្នឹងដល់ដល់តាណាទៅយកញ៉ាំដល់តាណាណាដល់យកប្រឆោតឆោតអូខាងមុខនងព្រៃខៀវស្ងាត់នឹងគឺថាភ្លៀងបាម៉ាមាននៅស្រះទឹកមាននៅធ្លុកពាំងផ្កាឈូកផ្កាផលិតនំដោះរីស្គូស្គាយមិនខ្វះទេខ្វះទេអញ្ចឹងទៅក៏ពួកអ្នករដ្ឋទាំងអស់ហ្នឹងក៏វាស្ដាប់ឮទៅហើយក៏បានចាក់ទឹកចោលមែនយាយយោជឿតាមយាយយាយគេសួរថាដឹកអីនឹងដឹកទឹកយូយដឹកទឹកអីនាំទៅធ្ងន់អីលោកហើយនៅខាងមុខនឹងទឹកយកអស់ទីនាំគ្នាដឹកទឹកឲ្យធ្ងន់ទៅទេនាំទៅយឺតអីចាក់ចោលអស់ទៅចឹងទៅក៏
ជឿតាមយៈជឿតាមយៈក៏ចាក់ចោលមែនទៅយៈហ្នឹងគេពោលឲ្យគេទៅបាត់ទៅល្មមតែគេមើលមិនឃើញក៏បាត់ខ្លួនទៅបាត់ខ្លួនទៅក៏ទៅកាន់ពិភពរបស់យៈទៅហ្នឹងហើយដល់ទៅពួកឈ្មោះនេះជឿតាមយៈហ្នឹងព្រោះខ្លួនឯងល្ងងអត់ដឹងចឹងទៅក៏វាយបំបែកពីងចោលហ្មងមិនទៅរើអីធម្មតាហ្នឹងវាយពីងភូតិចអស់អត់មានទុកទឹកអីមួយកដងអត់ចាក់តិចសម្បីតែមកទូកដៃក៏អត់ដែរអស់លេងចឹងទៅហើយក៏បរទេសទៅច្រៀងលេងសប្បាយចឹងទៅកាត់ព្រៃចូលវាលកាត់វាលចូលព្រៃទៅដល់ទៅទៅអត់មានឃើញណាអត់មានឃើញហើយឈ្មោះថាទឹកមិនតិចអត់មានហ្មងអត់មានអីសោះអញ្ចឹងទៅលំបាកលំបិនទឹកក៏ស្រេកល្ងាចឡើងបកគោទៅល្ងាចទៅត្រូវដាំបាយទៀតហើយដល់អត់ដឹកអត់ទឹកដាំបានអីដាំហូបកតែរួចចឹងទៅគោក៏ស្រេកទឹកមនុស្សក៏ស្រេកទឹកអស់ទាំងកម្លាំងអត់ទឹកងូទៀតក្តៅស្អស់ស្អាប់មានអីក៏ថ្ងៃអស់ស្ដង់គត់ទៅនឹងក៏ឈប់ប្រទេសទៅគេចងប្រទេសនឹងពាត់មកជុំចឹងទៅបាំងបិទអីចឹងទៅមើលទៅអស់កម្លាំងមិនដឹងយីទៅណាយណីដេកតាដេកលក់អស់ទៅហើយដល់ទៅយប់ឡើងមានអីយកចេញមកមានចេះតិចអីចេញពីនគរយកមកចាប់គូស៊ីចាប់មនុស្សស៊ីស៊ីហើយតល់អស់សល់ឆ្អឹងដេដាស់ពេញទៅនឹងឯងតិចជួអស់លេងនឹងចាញ់បោកយកណាឆ្ងល់ម៉ៃមុនមានយកលើមានឃើញយកមកចាញ់ឆ្ងល់យាយាស៊ីមនុស្សហើយជាពីដើមមានមែនមើលទៅណាដើមពួកដូចជារឿងលខោនអីមិនគេនឹកឃើញយាស៊ីមនុស្សគាត់ចេះពីចាស់មកដែរតមកឡើងទរពូមិនយាហ្នឹងយាណាណាអានឹងយកលខោនឬក៏ឈ្មោះយកអីចឹងណាស៊ីអស់ចឹងទៅបានមនុស្សទាំងអស់នឹងក៏ដល់នៅសេចក្តីវិនាសស្លាប់បាត់បង់ជីវិតអស់ទៅព្រោះតែអាស្រ័យនៅម្ចាស់ដែលជាមនុស្សល្ងងអានឹងចឹងទៅក៏ឆ្អឹងនឹងក៏ចាត់ខ្ចាយទៅទឹះតូចទឹះធំកាច់ជើងស៊ីឬកាច់ជើងមាន់ចឹងណាយកស៊ីយ៉ាងទៅក៏អស់យ៉ាងទៅចំណែកខាងព្រះពោធិសត្វព្រះពោធិសត្វនឹងរាប់ថ្ងៃរាប់អីទៅតាំងពីឈ្មួញមុននឹងទៅមកទល់នឹងថ្ងៃនេះវាកន្លះខែទៅហើយតែអញ្ចឹងទៅវាល្មមហើយស្មៅឬកូស៊ីទៅកន្លះខែវាលាស់វិញហើយណាអញ្ចឹងទៅក៏ឲ្យគេរៀបចំ
រឿងប្រដាប្រដាស្បៀងអីចំទុកតំណែងនឹងក៏ហើយអស់ហើយក៏នាំគ្នាធ្វើដំណើរចេញអំពីនគរមួយលើទៅដោយរទេះប្រហែលជា500រទេះទៅកាន់ផ្លូវកន្តារៈនឹងដែរព្រះពោធិសត្វឲ្យគេដងទឹកដាក់ក្នុងពាងធំធំពាងនឹងមិនពាងតូចតូចធំធំឲ្យដាក់លើរទេះហើយនឹងក៏ធ្វើដំណើរឆ្លងកាត់ទៅកាន់ផ្លូវកន្តារៈមុននឹងទៅនឹងក៏ប្រកាសប្រាប់ពួកអ្នករទេះទាំងអស់នឹងថាណែអ្នកទាំងឡាយដ៏ចម្រើនពួកអ្នកបើខ្ញុំមិនអនុញ្ញាតទេណាកុំចាក់ទឹកចោលឲ្យសោះសំបីតែមកទូកដែរណាបើខ្ញុំមិនអនុញ្ញាតទេកុំហើយនៅតាមផ្លូវណាបើសិនបើឃើញផ្លែឈើស្លឹកឈើណាដែលអ្នកទាំងឡាយមិនស្គាល់កុំបរិភោគឲ្យសោះចាំប្រាប់ខ្ញុំសិនចាំសួរខ្ញុំសិនបើថាខ្ញុំឲ្យបរិភោគនឹងសិមបរិភោគប៉ុន្តែបើមិនទេកុំឲ្យសោះទូតាមផ្លូវអាចមានផ្លែឈើពុលស្លឹកឈើពុលនឹងប្រាប់ចាំហើយឈ្មោះមុនមានប្រាប់ណាតោះយើងទៅណាណៃដល់ពុទ្ធសាសទូមានចាំពួកឈ្មោះវិញទាំងអស់នោះត្រូវពុទ្ធសាសនឹងអប់រំទូមានហើយក៏នាំគ្នាធ្វើដំណើរទៅដោយរទេះចំនួន500កាលដែលព្រះពោធិសត្វធ្វើដំណើរទៅកាន់ផ្លូវកន្តារៈកន្តារៈនឹងយៈដដែលនឹងចេញមកទៀតចេញមកបង្ហាញខ្លួនដូចមុនចឹងមកមើលដូចជាឯងនឹងតែនុទឹកហើយសក់សត្វទឹកសម្ពុតនឹងសត្វទឹកទេនឹងសត្វហុកជាប់កង់ទេហើយមកបរិភោគក្អៅឈូកអីធ្វើយ៉ាងឆ្ងាញ់ព្រះពុទ្ធសាសនាក៏លែងខ្វាច់ឃើញដឹងអយៈបតាយញាតិញោមស្គាល់អយៈទេជាក្នុងចំណោមយើងហ្នឹងបើយើងចេះមើលឃើញយៈក៏តែបើសិនជាមានយៈមកណាបើថាយៈមកស្ដាប់ធម៌អីចឹងណាយានាមើយៈភ្នែកក្ហមមកយកយកមើលគ្នាមានណាភ្នែកក្ហមណាអាចារ្យអត់ចែកក្ហមណាណាភ្នែកក្ហមហើយអត់សមោលទេតែឈរ5ថ្ងៃមានសមោលអត់អានឹងចំណាំមើល2នឹងទៅទាំងអមនុស្សទាំងទេវតាក៏ចឹងដែរទេវតាហ្នឹងអត់ចេះព្រិចភ្នែកទេណាណែគេហ្នឹងមិនព្រិចដូចយើងទេហើយអត់មានសមោលអញ្ចឹងពុទ្ធសាសនាគាត់តែកលេសឃើញមកដល់តែយៈបាត់ច្បាស់ហ្មងយៈគេឃើញអញ្ចឹងអត់មានសមោលអញ្ចឹងទៅហើយក៏បានដឹកគិតថាឈ្មោះរទេះល្ងងខ្លៅប្រកាសជាចាក់ទឹកចោលហើយហើយក៏ដល់នៅសេចក្តីវិនាសត្រូវយៈនេះស៊ីអត់មានសង្ស័យទេច្បាស់ជាស៊ីងប់អស់មិនគាត់តែចេញមកឲ្យចាក់ទឹកឲ្យអីអីដឹកទឹកទៅធ្វើអីនាំទៅធ្ងន់អីនោះតាមផ្លូវសបោសើទៅទឹកទាំងអស់អ្នកទាំងឡាយនឹងកុំចាំបាច់ដឹកទឹកនាំទៅធ្ងន់អីចាក់ចោលទៅយ៉ាងទៅអញ្ចឹងពុទ្ធសាសនាដឹងរឿងយៈ
អ្នកមុននឹងងាប់អស់ដឹងបានក្នុងការនោះព្រះពោធិសត្វក៏បានពោលពោលនឹងយៈថាអ្នកពួកអ្នកសូមទៅចោះណាទៅចោះទៅណាទៅតាខ្ញុំជាឈ្មួញខ្ញុំជាឈ្មួញនិយាយអញ្ចឹងខ្ញុំគឺជាអ្នកជំនួញបើខ្ញុំមិនឃើញទឹកទេខ្ញុំអត់ចាក់ចោលទេនិយាយមកម៉ាត់អញ្ចឹងមកតើទៅបាត់ទៅដីឲ្យទៀតមិនចាំមកបញ្ចុះបញ្ចូលឲ្យខ្ញុំនឹងចាក់ទឹកចោលទេខ្ញុំរស់ស៊ីមកយូរហើយបើខ្ញុំមិនឃើញទឹកខ្ញុំមិនចាក់ទឹកចោលចាំថាបើមិនឃើញទឹកស្រះទឹកត្ពាំងទឹកអូរទន្លេស្ទឹងទេខ្ញុំមិនចាក់ទឹកចោលទេខ្ញុំនឹងចាក់ទឹកចោលក្នុងទីណាដែលខ្ញុំឃើញទឹកហ្នឹងប្រាប់យាយឯងទៅចោះហ្នឹងចំណែកយាយហ្នឹងក៏ទៅមិនទៅបានតិចទៅក៏បាត់ក៏បាត់ខ្លួនទៅក៏ទៅកាន់នគររបស់ខ្លួនទៅហ្នឹងការយាយហ្នឹងទៅហើយមនុស្សទាំងឡាយក៏អត់ដឹងរឿងក៏ទៅចូលទៅសួរពោធិសត្វហើយក៏បានសួរថាបបិទ្ធលោកម្ចាស់អំបញ្ញញ្ញហ្នឹងមនុស្សគេពាក់កម្រងផ្កាឈូកផ្កាអបិលឈូកក្រហមឈូកសហើយនាំគ្នាទៅពៀស៊ីនៅកៅឈូកទៀតហើយសម្ពុតនឹងសើមសក់នឹងក៏សើមមានសត្វទៅដំណក់ទឹកមានភក់ហូរចេញមកហើយគេពោលម៉ាញ់ហ្នឹងគេពោលថាដល់ផ្លូវខាងមុខហ្នឹងព្រៃខៀវស្ងាត់ចាប់ពីនេះទៅនឹងភ្លៀងធ្លាក់ហើយឲ្យពួកយើងនឹងចាក់ទឹកចោលប្រាប់យ៉ាងឲ្យពួកយើងចាក់ទឹកចោលឥឡូវហ្នឹងយើងគួរចាក់ទឹកឬអត់ចឹងទៅពោធិសត្វបានស្ដាប់ហើយក៏បានឲ្យគេប្រជុំប្រទេសទៅឥឡូវឈប់សិនណាអ្នកទាំងឡាយហៅគ្នាអស់មកយើងប្រាប់ជុំគ្នាមកជុំទៅគេនាំគ្នាមកជុំកកកទៅអតិថិ1 2អ្នកអតិថិ1 2អ្នកអី500អតិថិមួយអ្នកទៅណាចេះតិចណាស់មកជុំគ្នាយ៉ាងទៅក៏ពោធិសត្វក៏សួរថាពួកលោកដែលធ្លាប់ស្ដាប់ដែលបានដឹងទេថាផ្លូវកន្តារៈនឹងមានស្រះទឹកធ្លាប់ឮអត់មានស្រះបោករណីធ្លាប់ឮអត់ស្រួលយ៉ាងណាផ្លូវកន្តារៈនឹងដូចជាផ្លូវវាលខ្សាច់អីមានស្រាប់ទឹកក្នុងវាលស្រាច់ដែរមានក្នុងវាលខ្សាច់ដែរអត់ទេអញ្ចឹងក៏សួរទៅដែរធ្លាប់ឮអត់ថាទេលោកម្ចាស់ខ្ញុំដែរឮផងអញ្ចឹងបានពោលស័កហ្នឹងក៏ពោលថានេះឯងគេហៅថាកន្តារៈមិនមានទឹកកន្តារៈហ្នឹងមិនមានទឹកហើយបានប្រាប់ថាជន់អំបញ្ញមាញ់នេះណាគេបានពោលថាចាប់តាំងពីនេះទៅដងព្រៃនេះទៅនឹងភ្លៀងធ្លាក់ធម្មតាតាមភ្លៀងធ្លាក់មានអីមកតាមធម្មតាតាមកាលអញ្ចឹងតើខ្យល់តិចហ្នឹងពោលសត្វសួរតើខ្យល់តិចមានចម្ងាយប្រប៉ុន្មានចង់ដឹងតែថាមុននឹងភ្លៀងហ្នឹងតើអ្នកទាំងឡាយហ្នឹងមានប៉ះខ្យល់តិចនៅហើយសួរថាតើអ្នកទាំងឡាយបរទេសមកហ្នឹងមានប៉ះខ្យល់តិចនៅទាំងទៅបានគេឆ្លើយថាសួរថាខ្យល់តិចហ្នឹងវាមានចម្ងាយប្រប៉ុន្មានដែលមុននឹងភ្លៀងធ្លាក់ហ្នឹងបាន
ួកមនុស្សទាំងអស់ហ្នឹងប្រាប់ថាចំហាយតិចអំពីភ្លៀងមានចម្ងាយ16គីឡូឬក៏8គីឡូពុកមកយោជញោមចំណាំអញ្ចឹងណាចំណាំថាបើភ្លៀងមែនគឺតិចប្រមាណមើលមេឃខ្មៅពីនឹងមកដល់ហ្នឹងមានចំហាយទឹកភ្លៀងអាហ្នឹងភ្លៀងហើយចំណាំអញ្ចឹងចុះមកយោជហើយបើមេឃខ្មៅមែនមិនតែអត់មានអីសោះអត់មានចំហាយតិចចុះអត់មានចំហាយតិចទេតែភ្លៀងអត់នឹងអត់ទេនឹងចំណាំអញ្ចឹងហើយពុទ្ធិស័តសួរទៀតថាតើចំហាយតិចចំងាយមកយោជនឹងមានបានប៉ះពាល់នៅកាយរបស់មនុស្សម្នាក់នៅថានៅទេលោកម្ចាស់ហើយពុទ្ធិស័តសួរទៀតថាធម្មតាដុំពពកខ្មៅរមែងប្រកាសក្នុងទីប្រពន្ធបានដែលថាមើលទៅឃើញថាភ្លៀងហ្នឹងពពកខ្មៅហ្នឹងមានចម្ងាយប្រមាណពីយើងខ្ញុំដឹងអត់អត់ដឹងអញ្ចឹងគឺបើសិនបើភ្លៀងត្រូវឲ្យបានឃើញទី2ទី1ចំហាយតិចទី2ឃើញដុំពពកខ្មៅប្រមាណជា3យោជន៍ឆ្ងាយដែរណាបើយោជមើលទៅអាហ្នឹងណាឆ្ងាយអញ្ចឹងបើឃើញខ្មៅនៅហ្នឹងទៅចោះអាហ្នឹងអាចមានភ្លៀងហើយអាហ្នឹងតើប៉ះខ្យល់ដែរណាប៉ះខ្យល់តិចទៀតណាហើយបើអត់ទេឃើញតែខ្មៅបែនមានខ្មៅមានភ្លៀងណាអត់ផងនេះណាអញ្ចឹងបើយោជពីដែលយើងឃើញទៅហ្នឹងអញ្ចឹងទៅសួរតែអ្នកទាំងឡាយមានបានឃើញដុំពពកខ្មៅទេបើយោជពីហ្នឹងទៅអត់ផងអញ្ចឹងទៅបានពពុយស័កសួរទៀតថាធម្មតាផ្លេកបន្ទោប្រកាសក្នុងទីប៉ុណ្ណាផ្លេកបន្ទោហ្នឹងជាងាយប៉ុណ្ណាតែពួកមនុស្សទាំងអស់ហ្នឹងថាយើងអាចមើលឃើញផ្លេកបន្ទោពីនេះទៅប្រមាណជា4យោជទៅ5យោជនឹងបើឃើញព្រាកព្រាកយោមដែរឃើញយប់ឡើងពេលប្រលប់ព្រាកព្រាកយូរឆ្ងាយនឹងធ្លាប់ឃើញដែរអានឹងភ្លៀងហើយព្រាកព្រាកនឹងមើលឆ្ងាយលំតែឃើញតែមេឃភ្លើងព្រាកព្រាកនឹងអានឹងភ្លៀងគេណោះអញ្ចឹងធ្វើដំណើរទៅតំបន់ហ្នឹងភ្លៀងហើយហ្នឹងហើយបានទៅពោលសត្វសុខធាតថាអ្នកទាំងឡាយហ្នឹងមានបានឃើញផ្លេកបន្ទោនៅអត់ទាន់ឃើញផងលោកម្ចាស់អញ្ចឹងសុខធាតថាធម្មតាសំឡេងផ្គរឬក្នុងទីប្រមាណយោជផ្គរលាន់ឬក្នុងទីប្រមាណបានពួកអ្នកទាំងអស់ហ្នឹងគេដឹងគេលបតាថាប្រមាណជាមួយយោជពីរយោជហ្នឹងឬសំឡេងមកដល់ហ្នឹងសំឡេងផ្គរហើយណាញាតិញោមផ្គរលាន់មិនមែនឬបានឆ្ងាយម៉ាក់នេះប្រមាណជា2យោជទេតែថាដឹងក្តឹងហ្នឹងចិត្តទេណាប្រមាណគីឡូប្រមាណជា30គីឡូហ្នឹងហើយបើក្តឹងលឺមកដល់យើងហ្នឹងហ្នឹងហើយជាផ្លេកផ្គរលាន់ហើយហើយបើចម្ងាយ30គីឡូអត់មានលឺផ្គរលាន់ផងទៅផ្អើលថាភ្លៀងពីណាមកបានថាអត់មានណាលឺផងអញ្ចឹងបានពពុយស័កហ្នឹងប្រាប់ថាអ្នកទាំងឡាយដឹងទេជួនដំបាញ់ម៉ាញ់នេះជាអ្វីដែរដឹងអត់តែពួកខ្ញុំដឹងទេ
បានពុទ្ធសាសនាប្រាប់ថាជនទាំងនេះមិនមែនជាមនុស្សទេឬថាមិនជាមនុស្សភ័យចង់រួញចូលគ្នាឬថាមែនមនុស្សទេជនទាំងនេះយៈតានៅគាត់នេះឬយៈចង់បាសសក់ធម្មតាឃើញគ្នាមានធម្មមានអីគាត់ឮថាយៈញាក់ដែរបានប្រាប់ទៅថាពួកវានឹងបញ្ឆោតយើងឲ្យយើងតចទឹកចោលធ្វើឲ្យយើងនឹងអស់កម្លាំងអត់បាយអត់ទឹកបរិភោគអញ្ចឹងវានឹងអាចស៊ីយើងបានហើយអ្នកដឹងទេឈ្មោះរទេសល្ងងខ្លៅហ្នឹងជាអ្នកមិនឆ្លៀសក្នុងអបាយនេះប្រកបជាត្រូវលំបាកហើយត្រូវយកស៊ីអស់ហើយទាំង500រទេសហ្នឹងប្រហែលជាយកស៊ីអស់ហើយក្នុងថ្ងៃហ្នឹងឯងអញ្ចឹងពួកយើងឃើញរទេសទាំងនោះយើងនឹងបានដឹងហើយបើមិនឃើញទឹកទេកុំចាក់ទឹកចោលឲ្យសោះណាបានព្រះពុទ្ធិស័តហ្នឹងក៏នាំគ្នាធ្វើដំណើរទៅជាមួយនឹងរទេស500ផ្ទុកទំនិញណាពេញទៅធ្វើដំណើរទៅឃើញសត្វឆ្អឹងអស់ហ្នឹងអត់មានឃើញគោងាប់អស់ហើយឃើញតែក្បាលគោឃើញឆ្អឹងគោក្បាលមនុស្សឆ្អឹងមនុស្សហើយទំនិញនៅទាំងអស់យកមានយោទៅអីទំនិញហ្នឹងចឹងទៅបានពពោធិសត្វហ្នឹងឃើញចឹងក៏ឲ្យគេបោះជំរំបោះជំរំទៅពាត់ប្រទេសជុំវិញចឹងទៅហើយចងប្រាំចងអីដាំបាយដាំទឹកអីហូបចឹងទៅហើយឲ្យអ្នកដែលមានកម្លាំងហ្នឹងកាន់ដាវកាន់កបិតទៅកុំឲ្យយកចូលឲ្យសោះកុំដេកយប់ហ្នឹងមកហើយហ្នឹងចឹងទៅនាំគ្នាដេកយាមមកយប់ណែមយប់អស់3យាមអញ្ចឹងទៅណែបានស្អែកឡើងក៏ព្រះពុទ្ធិស័តនឹងធ្វើកិច្ចតាំងពីព្រលឹមឲ្យគូស៊ីស្មៅអីហ្នឹងទៅឬអារបស់ណាដែលតម្លៃតិចមិនសូវថ្លៃនឹងចោលឲ្យអស់ទៅរើសអាគេងាប់ចោលនោះយកដាក់ពេញរទេសទៅចុះគេចោលហើយមានម្ចាស់ណាហួងហែងចឹងរបស់ឯងដែលអន់ហ្នឹងក៏វត្តចោលអស់យកតំណែងថ្លៃដឹកពេញរទេសហើយយកទៅលក់ទៅលក់អីបានចំណេញច្រើនមែនតើវេដងត្រីដងមិនចេះតិចត្រីគុណទ្វេគុណត្រីគុណហើយក៏បានលុយបានកាក់ត្រឡប់ទៅផ្ទះវិញទៅហ្នឹងហើយរឿងហ្នឹងក៏ចប់ទៅរឿងនឹងចាប់ត្រាំចឹងហើយបានព្រះសម្មាសម្ពុទ្ធព្រះអង្គក៏ត្រង់ត្រាស់ចប់ទៅព្រះអង្គក៏ត្រាស់ថាមនីកហបតីក្នុងការមុនបុគ្គលមានប្រកដីកាន់យកដោយការគិតខុសណាគិតខុសញាតិញោមគឺលះចោលនៅពុទ្ធពធប្រសង់ហើយទៅកាន់ខាងនិក្រុនហ្នឹងឈ្មោះថាគិតខុសអញ្ចឹងនឹងដល់នៅសេចក្តីវិនិច្ឆ័យធំដោយប្រការដូចនេះចំណែកបុគ្គលដែលមានប្រកដីកាន់យកតាមសេចក្តីពិតនឹងផុតចាកអំពីដៃរបស់ពួកអមនុស្សហើយដល់នៅសេចក្តីប្រាថ្នាដល់នៅសេរីសួស្តីហើយក៏ត្រឡប់ទៅកាន់ទីលំនៅឋានវិញបានព្រះអង្គទ្រង់ត្រាស់នៅពគិតថាបុគ្គលពួកខ្លះជាបណ្ឌិត
រមែងប្រកាន់ហេតុដែលមិនខុសបុគ្គលជាបណ្ឌិតរមែងប្រកាន់ហេតុដែលមិនខុសបុគ្គលពួកខ្លះត្រេះរិះយកឯងរមែងកាន់ហេតុទី2ណែហេតុទី2ហេតុអីគេគឺហេតុខុសណែហេតុទី1ហ្នឹងគឺត្រឹមត្រូវចំណែកបុគ្គលដែលមិនមានបញ្ញាត្រេះរិះដោយខ្លួនឯងរមែងកាន់យកនៅហេតុទី2គឺហេតុខុសមេធាវីបុគ្គលបុគ្គលអ្នកមានប្រាជ្ញាបានដឹងនៅហេតុដែលខុសនិងហេតុដែលមិនខុសហើយក៏បីកាន់យកហេតុដែលមិនខុសនោះបើដឹងថាមួយបន់មួយបាបមួយអាក្រក់មួយល្អហើយឥឡូវយើងយកមួយណាយកក្នុងចំណែកដែលល្អយកក្នុងភាពជាបន់នឹងឯងនឹងបានព្រះអង្គសម្ដែងគាថានឹងចប់ទៅក៏ឯកោទាំងឡាយបានស្ដាប់បានស្ដាប់នៅធម្មកថារបស់ព្រះអង្គនេះអង្គដែលថាអបណ្ឌកបដិបទានេះឈ្មោះថាបដិបទាមិនខុសឲ្យនៅអរហត្តមេអរហត្តផលឈ្មោះថាបដិបទាខុសគឺឲ្យការកើតក្នុងអបាយភូមិណាបដិបទាដែលខុសហ្នឹងរមែងកើតក្នុងអបាយភូមិដោយអាការៈយ៉ាងនេះក្នុងពេលាចប់នៅអរិយសច្ច4ឧបាសកទាំង500នាក់ហ្នឹងក៏តាំងនៅក្នុងសោតាបតិផលណាដែលត្រឡប់ទៅលិនម្ដងកានម្ដងកាននោះណាតែឧបនិស្ស័យរបស់គាត់នឹងមានបានស្ដាប់ធម៌របស់ព្រះអង្គនៅឧបនិស្ស័យមានមកសំយូរហើយណាប៉ុន្តែវាដោយសារតែរឿងវែងវាន់ម្ដងចេះម្ដងចុះហ្នឹងណាហើយម្ដងចេះម្ដងចុះហ្នឹងក៏មិនមែនតែម្ដងនឹងដែរវាច្រើនដងហើយប៉ុន្តែឧបនិស្ស័យគាត់មានទៅក៏បានសម្រេចទៅជាអរិយបុគ្គលជាសោតាបានបុគ្គលហើយចាប់តាំងពីសោតាបានបុគ្គលទៅតើគាត់នឹងខុសទៀតអត់អត់ទេលែងខុសហើយនឹងបុណ្យរបស់គាត់ណាគាត់រួចខ្លួនហើយនៅតែយើងទេណាដឹងបានពេលណាយើងឈប់ខុសទេរាល់ថ្ងៃនឹងនោះនៅតែបណ្ណកៈរាល់ថ្ងៃនឹងឯងកាន់តែខុសនឹងឯងបានព្រះបរមសាស្តាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងធម្មទេសនានេះហើយទ្រង់ធ្វើរឿងទាំងពីរឲ្យជាប់គ្នាហើយក៏ទ្រង់ប្រជុំជាដកបញ្ចប់ធម្មទេសនាបុត្រព្រះអង្គក៏ទ្រង់ត្រាស់ថាបុត្ររបស់ឈ្មោះរទេសល្ងងខ្លៅក្នុងកាលនោះបានមកជាទេវទត្តក្នុងកាលឥឡូវនេះបាប់ឡើងទេវទត្តហ្មងទី1ហ្នឹងបរិស័ទឈ្មោះល្ងងខ្លៅនោះបានមកជាបរិស័ទរបស់ទេវទត្តនេះវានិស័យគ្នាទៅអញ្ចឹងយើងក៏គិតថាមនុស្សនឹងអាក្រក់មិនក៏មានគេចូលចិត្តដែរណាវានិស័យវាទៅរកគ្នាអញ្ចឹងណាហើយបរិស័ទរបស់បុត្រឈ្មោះដែលជារត់តែជាបណ្ឌិតក្នុងកាលនោះបានមកជាពុទ្ធបរិស័ទក្នុងកាលឥឡូវនេះចំណែកបុត្ររបស់ឈ្មោះរទេសដែលជាបណ្ឌិតក្នុងកាលនោះបានមកគឺជាតថាគតនេះឯងសូមអនុមោទនាអានឹងចប់អបណ្ណកៈជាតកទី1